នៅថ្ងៃនេះយើងនឹងពិចារណាជាមួយនឹងគ្នាអំពី at the cross នៃលើឈើឆ្កាងរបស់ព្រះអង្គហើយនឹងជាមួយគ្នានឹងនៅឈើឆ្កាងនោះគឺមានការអត់ឱនការអត់ទោស A few times you know that I drive a little fast at the stoplight sometimes when it's yellow light I usually I'm going to step on the gas a little bit farther so I can pass the yellow light. I don't want to wait in the stoplight. But there was a cop. A cop sitting by. Well, there's a cop right there too. Don't tell him that. So a cop was parking on the other direction. And I was ready to go, and then when I saw the cop, step on the brake. Everybody else was stopping already, but not me. I was just ready to go until I saw the cops. And I stopped. I looked at my phone. I dang hai thakខ្ញុំចូលចិត្តបើកឡានលឿនតិចមិនលឿនច្រើនណាតែពេលណាយើងឃើញភ្លើងក៏មិនតាន់ភ្លើងក្រហមចិត្តចូលក្រហមជាងការយើងអត់ចង់ឈប់ទេយើងចង់ជន់ឲ្យទៅលឿនជាងនឹងទីទៀតទៅហួសកុំឲ្យឈប់តែថ្ងៃមួយមានប៉ូលីសគេនៅឈប់មកខាងនោះទៀតហើយខ្ញុំភ្នែកហ្នឹងមើលលឿនណាដឹងកន្លែងណាមានប៉ូលីសទៀតខ្ញុំមើលទៀតតែដល់ពេលថ្ងៃហ្នឹងចង់ទៅដែរហើយគេគ្រប់គ្នាគេឈប់តែខ្ញុំនេះចង់ទៅហើយខ្ញុំដឹងថាម៉េចបានគេឈប់ពីព្រោះប៉ូលីសនៅមុខហើយដល់ពេលខ្ញុំឃើញប៉ូលីសដែរកំពុងឲ្យលឿនចាប់ហ្វ្រាំងវិញ and looking at the police say hi smile at the police ប៉ុន្តែកន្លែងនេះមួយដែលយើងឃើញថាពេលណាយើងឃើញប៉ូលីសយើងដូចមានការគោរពយើងមានការភ័យស្លន់យើងមានការអ្វីមួយដែលធ្វើឲ្យយើងនឹងខ្លាច When we saw a cop there is something about cops that make us stop for a moment think for a moment and afraid to do something wrong It's applied to the cross too. At the cross. នៅឈើឆ្កាងក៏យ៉ាងដូចនោះដែរពេលយើងសម្លឹងមើលឈើឆ្កាងនោះគឺមានជារបស់មួយវត្ថុមួយដ៏សំខាន់ដែលធ្វើឲ្យយើងមានការងឿងឆ្ងល់មានការភ័យខ្លាចដោយសារឈើឆ្កាងនឹងដែរយើងឈប់ធ្វើអ្វីមួយដែរនៅថ្ងៃនេះយើងនឹងអាននៅព្រះបន្ទូលរបស់ព្រះអង្គសូមឲ្យយើងអញ្ជើញក្រោកឈរឡើងយើងអាននៅក្នុងព្រះគម្ពីរ Colossians Chapter 1 Verse 18 to 22 គម្ពីរកូឡូសជំពូក1ខ18ទៅដល់ខ22ជំពូក1 កូឡូស Yeah that's fine just take that yeah Colossians chapter 1 verse 18 កូឡូសអត់មានដល់គម្ពីរអត់មានដល់28ជំពូកទេ Yep the scripture is right ទ្រង់ជាសេរសាររបស់រូបកាយគឺជាពួកជំនុំទ្រង់ជាដើមក៏បានរស់ពីស្លាប់ឡើងវិញមុនគេបង្អស់ដើម្បីឲ្យទ្រង់បានជាប្រធានក្នុងគ្រប់ទាំងអស់ត្បិតព្រះទ្រង់សពព្រះហត្ថីឲ្យគ្រប់ទាំងសេចក្តីពោពេញនិងឋិតថេរនៅក្នុងទ្រង់ហើយឲ្យបានផ្សះផ្សាគ្រប់ទាំងអស់ឲ្យជានឹងអង្គទ្រង់ដោយសារព្រះរាជបុត្រានោះទោះបើរបស់នៅឋានសួគ៌ឬនៅផែនដីក្តីទាំងតាំងស្ពានមេត្រីដោយសារព្រះលោហិតនៃឈើឆ្កាងទ្រង់រីឯអ្នករាល់គ្នាដែលពីដើមត្រូវពង្រត់ចេញហើយជាខ្មាំងសត្រូវក្នុងគំនិតដោយអំពើអាក្រក់នោះឥឡូវនេះវិញទ្រង់បានផ្សះផ្សាក្នុងរូបសាច់ទ្រង់ដោយបានទទួលសុគតហើយបានថ្វាយអ្នករាល់គ្នាជាដង្វាយបរិសុទ្ធឥតសៅមងហើយឥតកន្លែងបន្ទោសបាននៅចំពោះទ្រង់ព្រះវរបិតាដែលគង់នៅឋានសួគ៌ព្រះម្ចាស់ហើយសូមព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់មកសន្ធិដ្ឋនៅកណ្ដាលចំណោមរបស់កូននៅពេលនេះសូមឲ្យទូលមកគុំទាំងអស់គ្នាបានអោនក្រាបនៅចំពោះទ្រង់ហើយស្គាល់នៅព្រះបន្ទូលរបស់ទ្រង់ដែលទ្រង់បានអត់ទោសឲ្យកូនរួចមកហើយ
នៅពេលដែលកូនបានទទួលព្រះអង្គជាម្ចាស់ជីវិតអរព្រះអង្គឲ្យសូមព្រះអង្គគង់ជាមួយនឹងថែរក្សាកូនទាំងអស់គ្នាជាពិសេសកូនគណិតចាំដល់អ្នកដែលធ្វើដំណើរអ្នកដែលកំពុងតែនៅកន្លែងផ្សេងនោះក៏សូមព្រះអង្គគង់ជាមួយនឹងថែរក្សាការពារកុំឲ្យមានឧបសគ្គអ្វីឡើយទូលគុំសូមអរព្រគុណទ្រង់ណាស់គុំសូមថ្វាយក្រុមជំនុំរបស់ព្រះអង្គនៅទីនេះដាច់ទៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ You may be seated. Thank you. Again, there was something about the police car that spoke to me. យើងដឹងហើយថាពេលណាយើងឃើញឡានប៉ូលីសយើងគឺមានការចាប់អារម្មណ៍សំខាន់ណាស់ដែលយើងដឹងថាយើងត្រូវតែធ្វើអ្វីមួយប្រយ័ត្ននឹងធ្វើអ្វីមួយ It's also something about the cross. The cross of Jesus Christ declares certain things as well. And it isn't always what we want to hear. But ប្រកាសណាស់យើងដឹងហើយថាឈើឆ្កាងនោះក៏បានប្រាប់យើងបញ្ជាក់ប្រាប់យើងថាឈើឆ្កាងគឺសំខាន់មួយប៉ុន្តែពេលខ្លះយើងមិនចង់ដឹងមិនចង់ឮមិនចង់ស្ដាប់ទេមិនចង់ប្រព្រឹត្តតាមទេហើយឈើឆ្កាងក៏បានបញ្ជាក់ប្រាប់យើងថែមទៀតដែលពេលណាយើងមានឃើញការអ្វីមួយដែលមិនសមព្រះអង្គបានបញ្ជាក់ប្រាប់ឲ្យយើងហើយយើងពិបាកនឹងទទួលពិបាកនឹងព្រមធ្វើដែរនៅក្នុងគម្ពីរ 1 Corinthians chapter 1 verse 22 and 24 លោកស្វៈប៉ូលបាននិយាយយ៉ាងដូចនេះ For Jews require a sign ថាពួកសាសយូដាគេចង់ឃើញភ័ស្តុតាង and Greeks seek after wisdom ហើយសាសក្រិកផងដែរគេស្វែងរកប្រាជ្ញាតែយើងខ្ញុំប្រកាសប្រាប់ពីព្រះគ្រីស្ទ But we preach Christ crucified to the Jews a stumbling block and to the Greeks foolishness but to those who are called both Jews and Greeks and Gentile like we are Christ the power of God and the wisdom of God បានបញ្ជាក់ថាតែព្រះគ្រីស្ទទ្រង់ជាព្រះមានព្រះចេស្តាហើយជាប្រាជ្ញារបស់ព្រះវិញដល់អស់អ្នកណាដែលទ្រង់ហៅព្រះអង្គប្រទានឲ្យគេបានយល់ទោះជាសាសដតីដូចជាយើងក៏ជាសាសដតីដែរព្រះអង្គប្រទានប្រាជ្ញាឲ្យយើងយល់ពីព្រះハតីរបស់ព្រះអង្គ Why does the world find the cross to be stumble block ហេតុអ្វីបានជាមនុស្សលោកនេះគេមើលទៅធ្វើឲ្យនាំឲ្យគេមានចិត្តរវិតចេញពេលដែលគេមើលទៅឈើឆ្កាង Because it declares things of the world doesn't want to hear or to accept it ដោយសារលោកគេនេះគេមិនចង់ដឹងមិនចង់ឮទេគេមិនយល់ព្រមទទួលមិនសារភាពទេដែលពេលយើងសម្លឹងមើលទៅឈើឆ្កាង When you're looking at the cross declare that we are a sinner បានបញ្ជាក់ប្រាប់យើងនៅក្នុងខគម្ពីរដែលយើងអានហើយមិញនៅក្នុងគម្ពីរកូឡូសជំពូក1ហ្នឹងប្រាប់ថាយើងទាំងអស់គ្នាដែលជាមនុស្សមានបាបហើយនៅក្នុងគម្ពីរក៏បានប្រាប់ទៀតថា all have sinned ទាំងអស់គ្នាដែលយើងទាំងអស់គ្នាមានមនុស្សមានបាប But to me sometimes I don't like to hear that I am a sinner អស់លោកអ្នកបងប្អូនខ្ញុំមិនដឹងទេប៉ុន្តែចំពោះខ្ញុំ sometimes I don't like to hear that I am a sinner ថាខ្ញុំមិនចង់ដឹងថាខ្លួនខ្ញុំជាមនុស្សមានបាបទេ I like to think of myself as a good person ហើយមួយទៀតខ្ញុំគិតថាខ្លួនខ្ញុំនេះជាមនុស្សល្អត្រឹមត្រូវខ្ញុំមិនចង់រាប់ខ្លួនខ្ញុំថាជាមនុស្សមានបាបទេ If it weren't the cross I might be convinced myself that I am a good person after all បើសិនជាខ្ញុំមិនបានសម្លឹងមើលឈើឆ្កាងទេនោះប្រកាសជាខ្ញុំថាខ្លួនខ្ញុំនឹងក្រំបើដែរខ្ញុំនឹងមិនមែនជាមនុស្សធ្វើអ្វីមួយដែលខុសនោះទេល្អហើយBut that if I'm unwilling to face the cross អស់លោកអ្នកបងប្អូនណាប៉ុន្តែបើសិនជាខ្ញុំមិនយកឈើឆ្កាងមកដាក់ពីមុខខ្ញុំមិនព្រមទទួលស្គាល់ព្រះអង្គនោះទេនោះខ្ញុំត្រូវតែគ្របដណ្ដប់នៅអំពើបាបរបស់ខ្ញុំត្រូវតែលួសបាបរបស់ខ្លួនខ្ញុំដោយខ្លួនឯងជួនកាលយើងទាំងអស់គ្នានោះមិនបានទោះយើងដឹងថាយើងមិនអាចជួយខ្លួនយើងបានក៏យើងមិនបានគ្របដណ្ដប់នឹងការនោះដែរយើងជឿថាយើងមិនអីទេ We all do that យើងទាំងអស់គ្នាយើងប្រព្រឹត្តយ៉ាងដូចនេះ We make an excuses for ourselves by saying
That's just the way I am យើងតែងតែយើងថាយើងនឹង make excuse ដល់ខ្លួនឯងថានេះគឺជារូបយើងនឹងឯងយើងធ្វើយ៉ាងដូច្នោះឯង and sometimes we point out to other people ហើយជាងការក៏យើងបានចង្អុលទៅអ្នកផ្សេងៗទៅទៀតដែរ like a child when they cry like my son say that his sister did it ថាបងអូនស្រីរបស់គេធ្វើ but he hit me first or we compare ourselves with someone else ហើយពេលខ្លះទៀតយើងតែងតែថាឲ្យដូចជាមួយអ្នកផ្សេងទៀត I'm just good I'm as good I'm looking good ដូចជាអ្នកផ្សេងទៀត but Paul wrote to us លោកស្វាប៉ូលបាននិយាយយ៉ាងដូចនេះពេលណាយើង compare ourselves to someone else we prove that we are not wise តែពេលណាយើង compare យើងដាក់រូបយើងទៅចំពោះអ្នកផ្សេងទៀតនោះថាយើងនឹងមិនសូវជាមានរបៀបទេ Number one way that which we may try to deal with our guilt is to outrage good deed and action ពេលជាងការពេលខ្លះដែលយើងតែងតែប្រៀបធៀបกับអ្វីមួយនោះយើងយកជាការអ្វីមួយយកមកដាក់ឲ្យស្មើរៀបឲ្យស្មើនឹងវិញនឹងគឺដូចជាជញ្ជីងមួយអស់លោកអ្នកបងប្អូនឲ្យដឹងជញ្ជីងវាមានចានពីរពេលណាយើងដាក់វែកមួយខាងលើទៅអាជញ្ជីងមួយនេះវាឡើងទៅលើប៉ុន្តែបើយើងយកអ្វីមកដាក់ពីលើក្នុងជញ្ជីងមួយទៀតវាមកធ្វើឲ្យស្មើដូចគ្នាដែរពេលណាដែលយើងធ្វើខុសអ្វីមួយធ្វើបាបអ្វីមួយនឹងជញ្ជីងនឹងវាធ្ងន់មកខាងហើយយើងថាយើងចង់ធ្វើល្អយើងខំធ្វើល្អដោយអ្វីក៏ដោយដែលអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំខំធ្វើល្អនោះយើងមកដាក់នៅជញ្ជីងនេះមួយទៀតតែធ្វើឲ្យស្មើវិញប៉ុន្តែយើងធ្វើបាបទៅជញ្ជីងនឹងឡើងធ្ងន់ម្ដងទៀតនៅតែដដែលប៉ុន្តែយើងអត់បានដកយកអ្វីមួយចេញបានទេយើងមិនព្រមដកចេញទេកន្លែងនឹងឯងដែលយើងដឹងថាយើងមិនអាចនឹងសង្គ្រោះមិនអាចនឹងរំដោះអំពើបាបរបស់ខ្លួនយើងបានទេទោះជាយើងខំប្រឹងយ៉ាងណាក៏ដោយទោះជាយើងចង់សងអ្វីមួយដ៏ធ្ងន់ប៉ុណ្ណាក៏ដោយក៏យើងមិនអាចធ្វើបានដែរ It's go back and forth and nothing has been removed the weight and the guilt so bad that remind us that we are unworthy ដែលយើងដឹកបានធ្វើខុសនៅចំពោះព្រះអង្គខុសនៅចំពោះគ្នានឹងគ្នារវាងគ្នានឹងគ្នានោះមិនអាចមិនល្មមនឹងសេចក្តីស្រឡាញ់របស់ព្រះចំពោះយើងបានឡើយ Why do we feel driven to this balance sin with the good deeds ហេតុអ្វីបានជាយើងខំខ្នះខ្នែងដើម្បីនឹងចំហនៅការល្អអំពើល្អដែលយើងខំប្រព្រឹត្តនោះឲ្យបានស្មើនោះយើងមិនអាចធ្វើបានទេ The cross declare that there is a price to be paid for our sin បាទឈើឆ្កាងនោះឯងបានបញ្ជាក់ប្រាប់យើងថានឹងមានតម្លៃដ៏ពិសេសដើម្បីនឹងសងថ្លៃនៅអំពើបាបរបស់យើងទាំងអស់គ្នា There is a cost and that cost must receive restitution ហើយមួយទៀតតម្លៃនោះឯងគឺត្រូវមានសំណងតែអ្នកណាទៅដែលអាចសងនៅការនោះឲ្យយើងបានវិញនៅក្នុងគម្ពីររ៉ូមជំពូក6ខ23បានប្រាប់យើងបញ្ជាក់យើងថា the wages of sin is death ត្បិតឈ្នួលរបស់អំពើបាបនោះជាសេចក្តីស្លាប់អស់ទាំងអំពើបាបទាំងអំបាមានោះគឺជាសេចក្តីស្លាប់ In the Old Testament កាលពីជំនាន់មុន God required people to bring the animal sacrifice the animal for their sin កាលពីជំនាន់យូរមកហើយនោះព្រះអង្គបានមានប្រាប់ដល់លោកម៉ូសេឲ្យយកសត្វមកធ្វើជាយ៉ាញ់បូជា There was a preacher មានលោកគ្រូគង្វាលម្នាក់បានមានគំនិតក្នុងចិត្តបានឲ្យគេយកកូនឈាមយកមកធ្វើជាយ៉ាញ់បូជា Take a sheep to the temple to sacrifice for his sin នៅពេលនោះពេលដែលគេយកកូនឈាមមកគេតែងតែយកមកកាត់សម្លាប់កូនឈាមនឹងដើម្បីធ្វើយ៉ាញ់បូជា When he brought the sheep a good sheep យកកូនឈាមនោះយកមក
ដែលពេលគាត់កាត់វះសម្រាប់ហើយនោះ when he opened the sheep and he found the sheep had a disease, a lung disease. ពេលណាដែលយើងថ្វាយនៅចំនួននោះពេលណាដែលយើងថ្វាយយ៉ាញ់បូជាយើងតែងតែយកកូនឈាមដ៏ល្អឥតខ្ចោះដែលឈាមស្អាតមែនទែនដែលទឹមទៅនៅថ្មីនៅឡើយដែលកូនតូចនៅឡើយប៉ុន្តែដល់ពេលគ្រូគង្វាលនោះបានបើកកាត់ទៅឃើញថានៅឈាមនោះមានរោគថ្លើមជំងឺថ្លើមគ្រូគង្វាលនោះមិនអាចយកកូនឈាមនោះបានទេ that is unacceptable. So he went back to the farm. He picked up another one. យកកូនឈាមមួយមកទៀតពេលយកមកឲ្យមកដល់លោកគ្រូកាត់ម្ដងទៀតពេលកាត់ឲ្យបើកទៅឃើញកូនឈាមនោះមានរោគថ្លើមទៀតហើយ when he brought it another one he found out the same thing. So it's not acceptable. គាត់បកគលទៅឲ្យគាត់វិញ and he wondering he has all the sheep in the farm and all of them, well not all of them, a few of them that he cut it's all has a disease, a lung disease. He wondering what is it wrong with all the sheep? He must be eat something at the farm, at the field. There must be something wrong at the field. But there's one sheep. គាត់នឹកឃើញថាមានកូនជាឈាមទាំងអស់នោះប្រកាសជាវាស៊ីស្មៅអីនៅកន្លែងនៅ field នឹងហើយដែលធ្វើឲ្យឈាមទាំងអស់មានជំងឺមានរោគហ្នឹងមានរោគថ្លើមហ្នឹង but he has one animal that hasn't eaten at that field តែមានកូនឈាមមួយដែលមិនដើរទៅក្នុងវាលហ្នឹងទេមិនដើរទៅរកស៊ីអីទេ and that sheep was his son's lamb កូនឈាមនោះគឺជាកូនឈាមរបស់កូនប្រុសរបស់គាត់តែកូនសម្លាញ់របស់គាត់យកកូនឈាមនោះមកឲ្យស៊ីបាយនៅលើតុរបស់កូនគាត់នឹងដែរដូច្នេះពេលនោះឯងគាត់ថាអត់មានអ្វីឈាមណាទៀតទេមានតែយកកូនឈាមដែលកូនឈាមកូនរបស់គាត់នោះដែលជា pet របស់កូនគាត់ដែលកូនសម្លាញ់របស់គាត់នោះយកទៅ sacrifice the cross that has paid for our sin a terrible price យើងដឹងហើយថាកូនឈាមនោះល្អណាស់កូនរបស់គាត់មានកូនឈាមតែមួយនឹងគាត់ស្រឡាញ់ណាស់តែនៅពេលនេះគាត់ត្រូវតែប្រគល់កូនឈាមនោះទៅឲ្យឪពុកដើម្បីយកទៅធ្វើយ៉ាញ់បូជា but also the message of the cross is hope ហើយឲ្យយើងដឹងទៀតថានៅឈើឆ្កាងនេះក៏បានបញ្ជាក់ប្រាប់ឲ្យយើងដឹងទៀតថាគឺជាសេចក្តីសង្ឃឹមសេចក្តីស្រឡាញ់ tell that God loved us so much in John 3:16 for God so loved the world God so loved you God so loved me នៅកន្លែងនេះឲ្យបានបញ្ជាក់ប្រាប់យើងទៀតហើយលោកសាវកJohn the Baptist យូហានបាបទីសក៏បានប្រាប់ថា behold the Lamb of God that take away the sin of the world មួយទៀតបានលោកសាវកJohn បានប្រាប់ថាកូនឈាមនៃព្រះនោះឯងដែលបានដោះបាបនោះលោកអស់លោកអ្នកបងប្អូនហើយមួយទៀតខ្ញុំចង់ជម្រាបទៀតថាមានលោកម្នាក់ a businessman he loved enjoying watching this passion play នៅមានកន្លែងគេលេងរឿងគាត់ចូលចិត្តទៅមើលណាពេល when he done with his business thing finish it and he go to see that show one day the show is about the man carrying the cross បញ្ជាក់ប្រាប់ថាលោកដែលគេលេងរឿងហ្នឹងនិយាយអំពីព្រះអង្គនឹងឯងពីឈើឆ្កាងនោះឯង and when that man saw him he want to meet him at after the stage ដែលពេលនៅ in the backstage ចង់ទៅលើកឈើឆ្កាងនោះដែរ but when he went to the backstage and he said would you please take a picture of me carrying the cross he said sure that man គាត់ប្រាប់ថាគាត់ថតឲ្យពេលដែលគាត់ទៅលើកឈើឆ្កាងនោះ the cross was so heavy that make him mad and he's asking that man he said why this cross is so heavy why isn't that supposed to be a hole inside a hollow
ថាឈើឆ្កាងនេះគួរស្រាលវិញបើឲ្យខ្ញុំលើកខ្ញុំលីមចង់រួចហើយចុះអ្នកឯងលីឈើឆ្កាងនឹងដើរចុះដើរឡើងនៅក្នុង show នឹងមិនហត់ទេ and the man smiled at him. He said that if it's not heavy, it wouldn't be for him to carry and show you how hard, how terrible it is. But បានជាគាត់ប្រាប់ទៅវិញបើសិនជាដាក់ឈើឆ្កាងនឹងស្រាលនោះរឿងហ្នឹងក៏វាអត់សូវមានអត្ថប្រយោជន៍អ្វីដែរអត់សូវមានប្រយោជន៍អ្វីដែរ And that's when Jesus carried your sin and mine. It was so heavy for God to carry our sin. អស់លោកអ្នកបងប្អូនហើយព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានលីឈើឆ្កាងនោះគឺលីឈើឆ្កាងនៅអំពើបាបរបស់អស់លោកអ្នកបងប្អូនហើយនិងខ្ញុំនោះឯងធ្ងន់ណាស់អំពើបាបរបស់យើងមិនអាចប្រៀបផ្ទឹមបានទេមិនអាចនឹងទិញយើងមិនអាចនឹងសងថ្លៃនៅអំពើបាបរបស់យើងបានទេ unless we feel that weight unless we feel the weight that Christ carried on the cross we will never fully understand the meaning of being in debt អស់លោកអ្នកបងប្អូនហើយបើសិនជាយើងមិនយល់ពីឈើឆ្កាងដែលធ្ងន់នោះយើងមិនអាចស៊ូទ្រាំមិនអាចខំអត់ទ្រាំបាននោះយើងមិនដឹងទេបំណឹងដែលបំណុលរបស់យើងដែលព្រះអង្គបានសងថ្លៃចំពោះយើងដែលយើងជា justified us justify មានន័យនិយាយពីឈើឆ្កាងនោះបង្ហាញនៅឲ្យ some Paul justify mean that just as if I have never had sin អស់លោកអ្នកបងប្អូនបញ្ជាក់ប្រាប់ថាដែល some Paul នោះឯងនិយាយប្រាប់ថាយើងមិនដែលមានអំពើបាបសោះព្រះអង្គបានរាប់យើងថាយើងទាំងអស់គ្នាអត់មានបាបអ្វីទេដែលពេលយើងបានទទួលព្រះអង្គម្ចាស់រួចមកហើយ Would you like to know a secret of forgiveness? I'm going to close this for 1 minute. តើអស់លោកអ្នកបងប្អូនចង់ដឹងទេពីសេចក្តីអាចកំបាំងដែលពីការអត់ទោសឲ្យនោះអត់អោនឲ្យនោះ And I'm going to tell you the secret of forgiveness. There was a crazy ladyមានលោកស្រីម្នាក់ she was crazy everyone knew her because she had a habit of talking to herself គាត់ចូលចិត្តនិយាយតែម្នាក់ឯងដើរទៅណាក៏គាត់និយាយតែម្នាក់ឯងហ្នឹង in public at home at anywhere you see her she would be talking to herself you know her and people believing that she's talking to Jesusមានមនុស្សជាច្រើនគេនឹកឃើញថាប្រកាសជាគាត់និយាយជាមួយព្រះយេស៊ូវហើយ and there was a new preacher again another preacher's come in មានលោកគ្រូគង្វាលម្នាក់ coming into town hearing that crazy woman talking to herself and maybe she talking to Jesus and he want to know her គាត់ថាគាត់ចង់ជួបអ្នកស្រីហ្នឹង and he did One day, he saw her walking down on the street. As usual, she's just speaking to herself, and he stopped her. He asked her, I hear you talking to Jesus. And yes, she replied, yes, she said. Jesus and I talking hours and hours. គាត់ថាព្រះយេស៊ូវនិយាយជាមួយគាត់ជារៀងរាប់ម៉ោង and the pastor asked him would you do me a favor សូមឲ្យគាត់ជួយមេត្តាដល់គាត់ផងអនុញ្ញាតដល់គាត់ផង more like he's begging her could you ask something for me គាត់សួរយ៉ាងដូចនេះវិញតើឲ្យអ្នកស្រីនឹងសួរទៅព្រះយេស៊ូវវិញសួរព្រះយេស៊ូវថាឲ្យគាត់ and អ្នកស្រីគាត់ថា why of course I can ask Jesus for you អ្នកស្រីនឹងបានឆ្លើយទៅវិញ would you ask Jesus what was the last sin that I confessed to him គាត់បានសួរទៅឲ្យអ្នកស្រីនឹងទៅសួរព្រះយេស៊ូវថាសូមឲ្យអ្នកទៅសួរព្រះយេស៊ូវមើលតើអំពីណាដែលជាចុងក្រោយបង្អស់ដែលខ្ញុំបានលន់តួនៅចំពោះព្រះអង្គដែលខ្ញុំបានធ្វើបាបនៅចំពោះព្រះអង្គសូមឲ្យអ្នកទៅសួរព្រះយេស៊ូវផងហើយឲ្យព្រះយេស៊ូវមកប្រាប់ខ្ញុំវិញ She said sure the next day
ពេលថ្ងៃស្អែកឡើង the preacher saw the crazy woman again just come down on the street and he asked, well, did you talk to Jesus last night? សួរថាតើអ្នកបាននិយាយជាមួយព្រះយេស៊ូវយប់មិញហ្នឹង She said, sure, I surely did. What did he say was the last sin was that I confessed to him? គាត់សួរទៅវិញតើព្រះយេស៊ូវបានមានបន្ទូលយ៉ាងដូចម្ដេចទៅដែលគាត់បានលន់តួនៅចំពោះព្រះអង្គនោះដែលចុងក្រោយបង្អស់ហ្នឹង Pastor លោកគ្រូគង្វាលនឹងបានសួរ Why អ្នកស្រីនឹងឆ្លើយទៅវិញយ៉ាងដូចនេះនេះចំពោះអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំ The same thing to you and I. This is what Jesus answered to you and I. He said, I did not remember anything. I did not remember the last thing you confessed to me. អស់លោកអ្នកបងប្អូនហើយព្រះយេស៊ូវមានបន្ទូលថាព្រះអង្គមិនចាំទេមិនចាំនៅអំពើបាបរបស់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំធ្វើកាលពីម្សិលមិញកាលពីធ្វើពី1ម៉ោងមុននោះទេនេះគឺជាព្រះរបស់យើងដែលយើងថ្វាយបង្គំសប្តាហ៍ថ្ងៃនេះព្រះអង្គមិនចាំទេព្រះអង្គមិនស្គាល់ទេនៅអំពើបាបរបស់អស់លោកអ្នកបងប្អូនទោះជាអំពើបាបរបស់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំមានធំធ្ងន់ម្លេះដែលមិនអាចនឹងយើងមិនអាចនឹងទៅលីឈើឆ្កាងនឹងរួចផងប៉ុន្តែព្រះអង្គអត់ចាំទេអាមែនសូមឲ្យយើងទាំងអស់គ្នាបានទទួលស្គាល់ថាព្រះរបស់យើងនោះអស្ចារ្យណាស់ព្រះរបស់យើងអាចជួយអស់លោកអ្នកបងប្អូន He can do it now and he can do it later but this is today salvation ថ្ងៃនេះអាចជាថ្ងៃដែលព្រះអង្គសង្គ្រោះអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំសូមឲ្យយើងបានទទួលថាព្រះអង្គមិនបានចាំនៅអ្វីដែលអស់លោកអ្នកបងប្អូនបានប្រព្រឹត្តនោះឡើយអេមែនសូមព្រះអង្គប្រទានព្រះពរដល់អស់លោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំសូមអញ្ជើញអ៊ំស្រីឡើងមកទីនេះយើងនឹងអធិដ្ឋានជូនដល់អ៊ំដែលអ៊ំត្រឡប់ទៅជួបជុំកូនចៅរបស់